អពីព្រះព្រំរះសាលោកឥឡូវនេះចេញមកព្រះមួយទៀតហើយគឺព្រះស៊ូសេងហួរដែលកំពុងតែបំពល់សង្គមបងប្អូនជាទីគោរពរាប់អានស្រុកខ្មែរយើងមានរឿងច្រើនតែសប្បាយនៅក្នុងមួយរយៈចុងក្រោយនេះបងប្អូនប្រកាសជាបានជ្រាបរឿងរ៉ាវដ៏គួរឲ្យចាប់អារម្មណ៍យ៉ាងច្រើនជាពិសេសរឿងព្រះដែលព្រះព្រំឯណោះក៏កំពុងតែរះសាលោកនៅលើភ្នំគូលែនឥឡូវនេះព្រះស៊ូសេងហួរចេញមួយទៀត ដែលត្រូវបានគេឃើញថាសង្គ្រោះតែស្រីស្រីស្អាតស្អាតនិងជាពិសេសដែលដាក់នៅក្នុងមុងហើយបញ្ចូលកម្លាំងធានដើរបញ្ចូលកម្លាំងធានម្ដងមួយម្ដងមួយដែលកំពុងតែបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងហើយមិនត្រឹមតែប៉ុណ្ណោះពួកគេក៏ហៅថាជាព្រះស៊ូសេងហួរចូលចម្រើនព្រះស៊ូសេងហួរចូលចម្រើនរឿងរ៉ាវទាំងអស់នេះកំពុងតែមានការចាប់អារម្មណ៍ លើបណ្ដាញទំនាក់ទំនងសង្គមដែលក្រុមទាំងនេះហាក់បីដូចជាក្រុមបំពល់សង្គមនិងកំពុងតែធ្វើឲ្យសង្គមហ្នឹងឯងកំពុងជួបវិវាទទៅដោយក្រុមមួយចំនួនតូចនេះនៅក្នុងនោះផងដែរយើងងាកមកស្ដាប់និងក៏ដូចជាពាក់ព័ន្ធជាមួយនឹងស៊ូសេងហួរចូលចម្រើនទាំងអស់គ្នា បាននេះគឺជាពាក្យសម្ដីដែលពូគាត់នាំគ្នាជឿទៅលើព្រះស៊ូសេងហួរស្អីគេនេះដែលនៅក្នុងនោះផងដែរដែលដើរតួជាអ្នកសារព័ត៌មានផងជាអ្នកផ្សព្វផ្សាយលួផលិតផលផងនិងមិនត្រឹមតែប៉ុណ្ណោះឥឡូវនេះផ្សព្វផ្សាយរឿងខ្លួនឯងជាព្រះទៀនប៉ុន្តែមិនដែលឃើញមានបញ្ហាអ្វីឬឈានទៅដល់នៃការចាត់ចំណាត់ការតាមផ្លូវច្បាប់នោះទេចំពោះលោកស៊ូសេងហួរដែលជាអ្នកបំពល់សង្គមដែលនៅពេលកន្លងទៅធ្លាប់ត្រូវបានមន្ត្រី ធ្វើការត្រួតពិនិត្យពាក់ព័ន្ធជាមួយនឹងករណីនៃការផលិតឱសថរបស់លោកខែត្រូវបានខាត់ខ្លួនម្ដងប៉ុន្តែចេញមកលើនេះខ្លាំងជាងមុនទៅទៀតដោយដើរតួជាព្រះនិងមិនត្រឹមតែប៉ុណ្ណោះហើយបាននាំនារីស្អាតស្អាតជាច្រើនបានដាក់ចូលនៅក្នុងមុងហើយគេដើរបញ្ចូលកម្លាំងធាតុម្ដងមួយម្ដងមួយប្រៀបបានដូចជារឿងនៅក្នុងរឿងចិនហូលីវូដ ដែលកំពុងតែបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងនោះពាក់ព័ន្ធជាមួយដែរលោកសូសេងហួរដែលហៅថាជាជនបំពល់សង្គមរូបនេះត្រូវបានជួលមនុស្សម្នាមួយចំនួនឲ្យចាប់ទុកខ្លួនឯងគឺជាព្រះហើយករណីការជួលនេះគឺមានទាំងជួលនារីក្រមុំក្រមុំស្អាតស្អាតនិងក៏ដូចជាមនុស្សដែលវ័យកណ្ដាលជាច្រើនផ្សេងៗទៀតដើម្បីឲ្យមកនិយាយថា សូសេងហួរចូលចម្រើនជាដើមករណីជួលមនុស្សដើម្បីឲ្យចាត់តាំងឬក៏អួតខ្លួនឯងគឺជាព្រះនេះបានមានការកើតឡើងស្ទើររៀងរាល់ថ្ងៃនៅបង្ហោះពេញបណ្ដាញទំនាក់ទំនងសង្គម Facebook ដើម្បីតែទាញយកចំណាប់អារម្មណ៍តែទាញយកការแชร์និងไลน์និងក៏ដូចជាតែទាញនឹងការកោតសរសើរថាខ្លួនឯងនឹងអាចធ្វើបានករណីនេះផងដែរអ្វីដែលសំខាន់បុគ្គលរូបនេះ ដែលត្រូវបានគេមើលឃើញថាម្ដងដើរតួជាអីសីម្ដងដើរតួជាប្រសងម្ដងដើរតួជាគ្រូថ្នាំម្ដងដើរតួជាអ្នកចេះបញ្ចូលសិលយ៉ាងណាក៏ដោយពាក់ព័ន្ធជាមួយនឹងការកោនៅក្នុងបណ្ដាញសង្គមឲ្យវល់រហូតដល់មានការលើកឡើងថាតាមការពិតបុគ្គលទាំងនេះធ្វើដើម្បីភាពល្បីនិងការចាប់អារម្មណ៍ដោយបុគ្គលទាំងនេះហ៊ានយកមកតាំងខ្លួនឯងជាព្រះ នឹងមិនត្រឹមតែប៉ុណ្ណោះក្រោយពេលដែលឃើញលោកខឹមមាសនាតាំងខ្លួនឯងជាព្រះបានសម្រេចនៅភ្នំកូលែនឥឡូវលោកសូសេងហួរបានតាំងខ្លួនឯងជាព្រះសូសេងហួរចូលចម្រើនដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និង Like